ช่วยเมื่อวานThank you.
បាទបងប្អូនទាំងគ្នាឥឡូវមកហូបនំបញ្ចុកជាមួយប្រាទាំងអស់គ្នានឹងហើយសម្លប្រហើរសម្លប្រហើរខ្មែរបងប្អូនប៉ុន្តែខ្ញុំប្រើគឺដើមតលនេះឆ្ងាញ់ណាស់បងប្អូនជាតិណាស់បងប្អូនអើយយើងថាឲ្យទៅដល់ខែដើមតលមានណាខ្ញុំស្លហូបរហូតដោយសារតែវាឆ្ងាញ់ហ្នឹងលបោយើងក៏អត់មានបានតរអីច្រើនដែរបងប្អូនហើយមានជាមួយនឹងផលិតដកនំបាំងដាក់មកអូយម្នេះតំណងណាបងប្អូនអើយចាប់ដៃចឹងមកបាច់ចឹកបាច់អីទេដាក់ចឹងនេះហើយសុខអូយម្នេះទឹកសម្លយើងឡើងខាប់បងប្អូនអើយនិយាយពីថារសជាតិអែមហ្មងឡាក់មកនេះខាប់អញ្ចឹងមិនឆ្ងាញ់សម្លប្រហើរយើងអានេះប្រហើរបុកគ្រឿងសម្លសម្លទឹកនំបញ្ចុកខ្មែរពិតៗហ្មងបងប្អូននេះដាក់អញ្ចឹងមក